ីប្រាប់ខ្ញុំថាប្រហែលឆ្នាំនេះគេយកចិត្តទុកដាក់ក្នុងការងារខ្ញុំគិតថាគេពីយល់ថាបញ្ចុះទៅវិលនឹងកំណត់ដាក់ទៅក្នុងការងារគង់តែអាចមានការទទួលផលទេតែផ្ទុយទៅវិញបើដាក់ក្នុងមនុស្សសង្ចិត្រាប្រហែលជាអាចធ្វើការធានាតបតែសោះបើជាពីមនុស្សសង្ចិត្រាមនុស្សស្រីប្រហែលជាអ្នកខ្លាហានជាងមនុស្សប្រុសបើយើងអាចធ្វើជាអ្នកទន់ស្អីវិញអាចឲ្យគេអាណិតបានពិតមែនទេប្រហែលហើយបានពួកគេប្រាជ្ញាប្រហែលជាគ្មានអណាអណិតនេះមិនថាតែលើកនេះជប់នឹងបិទរួមការងារគេទៀតគេប្រកាសជាប្រយ័ត្នគ្រប់ជំហានហើយបើគេបច្ចុប្បន្នបែបនេះមែនបញ្ជាក់ថាខ្ញុំនឹងគេជួបគ្នានៅក្រុមហ៊ុនមួយនេះគឺឱកាសមិនត្រឹមត្រូវហើយពិតមែនទេឱកាសត្រូវឬអត់នោះគឺស្ថិតនឹងសំណិទ្ធរបស់អញតែប៉ុណ្ណោះដំបូងខ្ញុំក៏យល់ថាឱកាសមិនត្រូវការជាមួយគេដែរហេតុនេះក៏ជ្រើសរើសយកអតីតស្វាមីខ្ញុំចំក្រោយគឺសតើខ្ញុំម្នាក់ឯងដដែលហេតុនេះមិនអាចគិតបែបនេះបានទេតែមានរឿងខ្ញុំដឹងច្បាស់ណាស់គឺនៅក្នុងចិត្តរបស់គេបាន